បងបងដែលជាផ្នែក MEP ដាក់ម៉ូទ័រឈុតម៉ូទ័រជំរុញសម្ពាធទឹកជូនអតិថិជនទៅតាមគម្រោងអគារមន្ទីរពេទ្យសាលារៀនខ្ញុំសូមណែនាំជាប្រភេទឈុតម៉ូទ័រដែល Leo Pump Cambodia រៀបជាឈុតជាឈុតទៅតាមតម្រូវការរបស់អតិថិជននៅក្នុងនោះដែរគឺយើងមានតម្រូវការតូចតម្រូវការមធ្យមហើយនិងតម្រូវការធំពាក់ព័ន្ធនឹងតម្រូវការនីមួយៗគឺយើងឆ្លងកាត់ការរៀបចំដោយបច្ចេកវិទ្យាស្តង់ដារច្បាស់លាស់ហើយមានការឆែករួចរាល់មុនធ្វើការដឹកជូនឲ្យអតិថិជនដោយវីដេអូដែលខ្ញុំបានបង្ហាញនេះគឺជាឈុត pump set ដែលមួយចំនួនបានរៀបហើយហើយមួយចំនួនទៀតក៏យើងរៀបមិនទាន់ហើយទៅតាមពេលវេលាដែលអតិថិជនគាត់បានកម្មង់ហើយពាក់ព័ន្ធនឹងតម្រូវការផ្សេងៗទៀតបើសិនជាបងប្អូនមានតម្រូវការចង់ជាវម៉ូទ័រយកទៅរៀបខ្លួនឯងឬក៏ចង់ឲ្យក្រុមការងារសិក្សាផ្ទាល់អំពីគម្រោងរបស់បងប្អូនបងប្អូនអាចទាក់ទងមកកាន់ Leo Pump ឥឡូវនេះបានយើងមានសេវាកម្មចុះសិក្សាទៅដល់ទីតាំងឬក៏បងប្អូនអាចប្រឹក្សាតាមរយៈអនឡាញក៏បានដែរពាក់ព័ន្ធទៅលើការធានាចំពោះម៉ូទ័រដែលខាង Leo Pump រៀបចំឲ្យអតិថិជនជា set ជា set បែបនេះគឺយើងមានការធានាទាំងអស់ទៅលើឈុតទាំងស្រុងហ្នឹងគឺរយៈពេល2ឆ្នាំមិនថា accessory ឬក៏ម៉ូទ័រឡើយអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចទាក់ទងឬក៏ប្រឹក្សាយោបល់ឥឡូវនេះបានសូមអរគុណ។